ហើយជាមិនខាន នំផ្កាឈូកជាហៅអ៊ីនហន់ឆៃរសជាតិផ្អែមរមុនរលាយចូលមាន់វាពិបាករកទិញនេះ ខ្ញុំក៏កំពុងដំណោះចូលរបស់ដើម្បីទិញវាបានហើយ អញ្ចឹងពិបាកដល់លោកហើយស្រាប់ខាទៅ ថាម៉េចទៅ ខ្ញុំព្យាបាលជើងឲ្យលោក អូអូអូព្យាបាលជើងព្យាបាលឡើយ មីង អ្នកស្រីធំមកហើយបងមានរឿងចង់មកភាសាខ្ញុំចង់វិញទេ អឺ អ្នកស្រីបានមកអត់មនុស្សចូលសួនឡើងសោះខ្ញុំថាមិនមែនតែភាសាទេមែនទេ រឿងកាលពីមុនខ្ញុំមិនខឹងដេញដោលនឹងឯងឡើយឲ្យតែថ្ងៃនេះឯងប្រកួតសិភើកណនីនិងសោឃ្លាំងដែលស្រីចង្រៃនោះលួចយកទៅសញ្ញាផ្ដាច់ពាក្យបោះបង់សិទ្ធិទទួលមកដល់គ្រួសារហើយនឹងគ្រួសារហើយយើងនៅតែបន្តចិញ្ចឹមឯងដដែលយើងមិនទុកឯងឲ្យខ្ចាត់ប្រត់ឡើយ អ្នកស្រីធំគ្រួសារហ្វូធ្វើតាមសម្ដីអ្នកស្រីបានពេលច្បាស់ដូចមិនត្រូវសម្ដីរបស់ប៉ាឯងធ្វើមកឯងណាហ្វូធីងជ័យឯងសម្អាតឋានៈស្អីទៅមកនិយាយស្ដីអត់ហ្នឹងឯងនេះដូចជាមិនអាចថោកទាបរបស់ឯងហ្នឹងអញ្ចឹងណាទោះបីជានាងស្ងប់បាត់ទៅហើយក៏ដោយប៉ុន្តែប៉ារបស់យើងនៅតែចង់ចាំនាងតែហ៊ុនអញ្ចឹងហើយនេះតើអ្នកស្រីហ្វូទេទើបឯងឡើងតំណែងជាប្រមុខគ្រួសារហ្វូនោះឯងប្រាប់ឯងណាហើយចង់កំណត់ទាំងអស់នេះចោលទៀងទៅទោះមកខ្ញុំមិនយល់ព្រម បើឯងមិនយល់ព្រមចាំមើលអានេះទៅ ông xin hắn anh giờ thiệt mà cho tôi sấy giờ mà tôi sấy á cái giờ thiệt mà em bảo anh phải phong đang khai á anh sắp làm không được thế mình sẽ còn chắc được chúng mà quá mình chắc ai được chung cho anh không anh nói đang thế anh làm cha là nam một cho giờ mày anh con thế à giờ là bọc ra đi tụi nó không thêm lấy thua sấy tiền thế á anh thua bạc thì anh thì là thua bạc cái này ngay mà nó bị chạy nữa sao còn gọi bạn đi chơi mày thế ấy មកតែដឹងការគ្រួសារនេះដូចជាមិនចាប់ផ្ដៅកូនចៅបានល្អសោះទើបកូនចៅមិនចាប់ប្រឈមនឹងការពិនមិនដឹងខ្យល់អី ចង់និយាយថាម៉េចចង់យើងនេះប្រកបចិត្តម៉ែវាឲ្យតែវាមិនតាមមែនទេ យើងមិនចាំនិយាយពាក្យដដែលទីខ្ញុំត្រៀមពួកលោកឲ្យឆាប់ទៅភាពម្ដាយម្ចាស់ប្រភ្លាមទៅបើមិនអញ្ចឹងទេពួកអ្នកប្រកាសជាគ្មានផ្លូវបានចេញឡើយហ៊ានគំរាមយើងផងឯងយើងមិនខ្វល់រឿងថ្ងៃនេះទេតែថ្ងៃនេះយើងបានជួលឃាតករឈុតខ្មៅល្បីៗនៅហាយឆឹងមកចាត់ការពួកឯងហើយចាំមើលថ្ងៃនេះពួកឯងនៅតែឲ្យក្រតមដល់ណាទៀនយើងនឹងប្រដៅពួកឯងឲ្យដឹងខ្លួនម្ដងបើអ្នកនៅតែបន្តការយកច្រឡំទៀតនោះខ្ញុំក៏មិនខ្វល់ពីទំនាក់ទំនងរបស់អ្នកជាមួយនឹងលោកហើយទៀតដែរយើងខ្ពើមគ្រាន់តែគិតដល់តាចាស់នោះនៅម្នាក់ឯងក្នុងបន្ទប់កណ្ដាលយំកំពុងតែចង់នាងនេះក៏ធ្វើឲ្យយើងចាក់ចិត្តទៅហើយនៅសម្រាប់ឲ្យធ្វើរឿងអញ្ចឹងទៀតចាក់ការភ្លាមទៅត្រឹមការសម្រាប់មួយដងសោះមិនប្រមាណខ្លួននាងស្រីថ្មុំគ្រួសារហើយយើងមានមនុស្សដូចជានាងនេះពិតជាចង្រៃឧបទ្ទណាស់គ្រួសារហើយមានមនុស្សដូចជាអ្នកទៅវិញទេដែលចង្រៃនោះស្រីថ្មុំកញ្ចាស់លុបលុតអាត្មានិយមដូចជានាងនាងនឹងពីកំហុសរបស់ខ្លួននេះកំហុសយើងមានកំហុសស្អីទៅបើភ្នែកបើកភ្នែកយើងក៏គួរតែជាម្ចាស់របស់ពួកសត្វដែលឆាតឯងយូរដែរហើយពួកឯងមិននឹងអាចមកធ្វើរឿងតាមអំពើចិត្តរបស់ខ្លួនឯងបានទៅស្រីសាហាញគ្មានមនសិការពិតជាគួរឲ្យខ្ពើម ណាមកនិយាយចំពោះអស់ហ្នឹងទេ អើហើយឯងហ៊ានធ្វើបាបកូនយើងយើងនឹងឲ្យពួកឯងសោយយើងវិញ អត់ទេកុំអី ពួកឯងធ្វើបាបកូនយើងវាសំតែអញ្ចឹង